ចឹងមិនមែនយើងខ្ញុំជីកព្រែកថ្មីទេសូមបញ្ជាក់ច្បាស់គឺព្រែកធម្មជាតិបរមរានរបស់ខ្មែរយើងគាត់38គីឡូត្រូវតែធ្វើឲ្យវាត្រង់កុំឲ្យប្រកោងតែចឹងកប៉ាល់បើកាទេបាទណាសូមជាមួយសូមបញ្ជាក់ច្បាស់ទីមួយឲ្យយើងយល់មិនមែនយើងជីកកង្ហែកកង្ហក់ដូចអ្នកខ្លះថាយើងជីកព្រែកកង្ហែកកង្ហក់អីចឹងអត់មែនទេយើងតម្រង់ឲ្យប្រកាកង្ហក់ហ្នឹងឲ្យវាត្រង់ឲ្យវាត្រង់ទេហ្នឹងទីមួយសូមជម្រាបអត់មានជីកព្រែកកង្ហែកកង្ហក់ដូចកទុយស្វាទេអាហ្នឹងនិយាយច្បាស់តម្រង់កុំឲ្យវាកោងពេកថាមិនដឹងឲ្យសួរអ្នកមិនដឹងសុំសួរហើយចូលមើលគេហទំព័រប្រជាពុណរបស់យើងដែលគ្រប់គ្រងដោយក្រសួងសាធារណការនិងដឹកជញ្ជូនរបស់យើងនេះកុំចិត្តថាចិត្តនិយាយអត់ត្រូវរឿងទេ ISP get connected